ចាប់ប្រិមត្តទរតេតិជនស្វាគមន៍មកកាន់កម្មវិធីបណ្ដាញព័ត៌មានប្រជាពលរដ្ឋនៅក្នុងវគ្គ2ជាបន្តទៀតចាប់វគ្គនេះយើងនឹងជួបភ្នាក់ងាររាយការណ៍របស់យើងនៅតាមបណ្ដាខេត្តវិញម្ដងបាទមុននឹងចូលភ្នាក់ងាររាយការណ៍បាទខ្ញុំសូមជម្រាបជូននៅព័ត៌មានមួយទៀតបាទគឺជាព័ត៌មានដែលសមត្ថកិច្ចបង្ក្រាបបាទអ្នកញៀនលបែងជលមន់ចា៎បាទហើយឥឡូវនេះជលមន់ហ្នឹងគឺពេញនិយមណាស់ស្នេហ៍លបែងជលមន់ហ្នឹងមិនថានៅក្នុងទីក្រុងទេបាទតាមស្រុកស្រែចំការសកាត់មត់ញោកអីនេះសបោណាស់ប៉ុន្តែសមត្ថកិច្ចចេះតែហាមហើយហាមហើយហាមទៀតថាកុំអោយលេងបាទលបែងវាធម្មតាពេលថាលបែងវាតែងតែវិនាសបាទហើយគេលេងពោះពៀសគេថាជិះវាអត់ផុតបាទជិះផុតឡើយសមត្ថកិច្ចចាប់បានចាប់បានម្សិលមិញនេះគឺចាប់បាន17នាក់ឯណោះបាទមកក្រុមសមត្ថកិច្ចចុះទៅបង្ក្រាបនៅឯខេត្តបាត់ដំបងកំពុងក្រុមបង្ការនិងបង្ក្រាបនៃស្រុកការដ្ឋាននគរបាលនេះមើលរត់រផ្សាជរត់លឿនអូយបាទខ្ញុំធ្លាប់រត់យ៉ាងដែរខ្ញុំធ្វើទៅដូចជារឿងអស់សំណោចបាទអោយដាក់ព័ត៌មាននេះថតទៅនឹងចូលទៅជាមួយនឹងកម្លាំងសមត្ថកិច្ចបានថតជាប់យ៉ាងទៅថតបានបាទអញ្ចឹងអ្នកដែររត់អត់រួចបាន17នាក់បាទម្សិលមិញនឹងមានទាំងវត្ថុតាងអឺអ្នកដែលអត់ខ្លាចសមត្ថកិច្ចហ្នឹងបាទអ្នកដែលហត់រួចហត់រួចទៅអ្នកដែលហត់អត់រួចគឺសមត្ថកិច្ចគាត់ចាប់បានសមនេះមានបាទ17អ្នកដែលចាប់បានហ្នឹងហើយអឺបញ្ចូលមកខាងលើនេះបាទនៅចំណុចបាទនៅចំណុចអឺភូមិដង្គត់ខុំស្ដៅស្រុករតនមណ្ឌលខេត្តបាត់ដំបងហើយខត់បានមនុស្សចំនួន17នាក់ម៉ូតូ21គ្រឿងមន់ចំនួន2ក្បាលបាទបញ្ជូនមកកាន់ស្នងការបាទម៉ូតូច្រើនណាស់21គ្រឿងគាត់ថាយើងអប់រំគាត់ទៅប្រហែលជាមួយគ្រឿងបានធំ200ដែរបាទ100 200ហ្នឹងក៏ច្រើនដែរបាទយើងតោះដល់លបែងពេលខ្លះបើសមត្ថកិច្ចគាត់អប់រំណែនាំទៅវាប្រសើរជាងបញ្ជូនទៅកាន់តឡាការបាទនេះគឺជាអ្នកយល់លបែងឯងពួកអត់ការងារធ្វើបាទខ្ញុំឃើញពួកខ្ញុំធ្លាប់ទៅមើលគេជុលមន់គេដេញចឹងដែរប៉លីសដេញបាទប៉លីសដេញខ្ញុំពេលខ្លះខ្ញុំរត់លឿនជាងគេកុំឃើញមានខ្ញុំធំថាខ្ញុំយឺតអត់ទេបាទក្បួយខ្ញុំខ្លាចប៉លីសណាស់ព្រោះដោយសារអីដោយសារយើងស្ថិតនៅក្នុងបរិវេណដែលខុសច្បាប់បាទស្ថិតនៅក្នុងបរិវេណខុសច្បាប់អញ្ចឹងឃើញប៉លីសប៉ែអមមកមិនស្រួលទេខ្ញុំដើរកិច្ចផត់មកទៅមើលទៅប្រឡងដែរយើងតំណងតិចរត់បោលយកតែម្ដងបាទសំបីតែមុតជើងខ្លួនឯងនេះមុតបលាអស័យហ្នឹងក៏អត់ដឹងថាឈឺដែរបាទ20មួយផ្លែតហ្នឹងអត់ដឹងឈឺទេបាទតទៅដល់ផ្ទះស្អែកឡើងមិនដឹងថាអូមុតបលាអស័យឈឺចាក់ថ្នាំទៀតទៅនោះទៅបាទឥឡូវនេះមើលទៅមុខអ្នកញៀនលបែងជុលមន់គេបង្ក្រាបអញ្ចឹងបាទកន្លងទៅនៅឯខែនៅឯនេះនៅខណ្ឌយើងនេះនៅខណ្ឌ40រាជធានីភ្នំពេញហ្នឹងក៏បង្ក្រាបអញ្ចឹងដែរបាន41អ្នក41អ្នកអញ្ចឹងឯង14អ្នកបាទ14នាក់បញ្ជូនទៅកាន់តឡាកាឲ្យតឡាកាសើសរសៃបាទសើសរសៃទៅប៉ុន្តែផាយជាអត់ទេអត់តឡាកាអត់ចូលប្រកាន់ទេតឡាកាគាត់ក៏អប់រំណែនាំដែរថាកុំឲ្យរែងទៀតប៉ុន្តែអស់លោកដែលញៀនលបែងមាត់នេះគឺมันអាចហាមខត់គាត់បានទេបើចាប់ពីកន្លែងមួយទៅកន្លែងមួយគាត់ណាត់គ្នាតាមទូរស័ព្ទបាទណាត់គ្នាយកមកអត់មានកន្លោប៉ុណ្ណេះប៉ុណ្ណេះប៉ុណ្ណេះណាត់គ្នាជុលទៅបាទពេលខ្លះប៉ូលីសទៅអត់តាន់ដែរគាត់ជុលមួយផ្លែមួយផ្លែហ្នឹងមិនផ្លែដែកមិនផ្លែដូចផ្លែកំណើតផ្លែកំពុងឯណាបាទផ្លែដែកហ្នឹងលោតទៅពីរជើងបងគេប្រកែទៅលោតទៅពីរជើងស្លាប់បាត់ទៅបាទអញ្ចឹងនេះជាសកម្មភាពដែលកម្លាំងសមត្ថកិច្ចនៃស្នងការដ្ឋាននគរបាលខេត្តបាត់ដំបងបានចុះចាប់និងបង្ក្រាបបាទអ្នកដែលញៀនលបែងជុលមកបាទបាន17អ្នក